Super Cup ឆ្នាំ2023តាព្រំពេញក្រោនឬវិសាខាតើក្រុមមួយណាជាម្ចាស់ប្រិមត្តទូរទស្សនិកជនជាទីមេត្រីនៅចុងសប្តាហ៍នេះការប្រកួតបាល់ទាត់ដណ្ដើមពិនរវាងបើករដូវកាលថ្មី Cambodia Super Cup ឆ្នាំ2023រវាងក្រុមម្ចាស់ជើងឯក CPL ភ្នំពេញក្រោនប្រកួតទល់នឹងក្រុមម្ចាស់ជើងឯក Hun Sen Cup វិសាខានៅវេលាម៉ោង18:00នាទីល្ងាច នេះ ਐ ប ਿਹ ុកកលឋានជាតិអូឡ িম্প ិកខណៈដែលសម្បត់ចូលរួមទស្សនាការប្រកួតខាងលើនេះបានចែកចែងជា3ប្រភេទរូមីនប្រភេទទី1 30000រៀលមានកៅអី VIP មានដំនៅប្រភេទទី2 20000រៀលមានកៅអីទល់មុខ VIP និងប្រភេទទី3 12000រៀលមានកៅអីនៅពីក្រោយអ្នកចាំទិសខាងជាដើម មុនព្រឹត្តិការណ៍ប្រកួតដ៏ធំខាងលើនេះចាប់ប្ដើមលេងនៅថ្ងៃទី30ខែកក្កដាឆ្នាំ2023ក្លឹបអ្នកមានផ្នែកទាំងពីរនេះសុទ្ធសឹងតែមានការរៀបចំក្រុមបានយ៉ាងល្អហើយអ្វីដែលកាន់តែពិសេសនោះគឺក្រុមទាំងពីរទទួលបានលទ្ធផលល្អប្រសើរពេលទៅប្រកួត Pre-season នៅស្រុកថៃដែលជាការប្រកួតបាត់ទ្វាក្រុមព្រមពេញក្រោនដែលស្ថិតក្រោមការដឹកនាំរបស់លោក Oleg Starinski ជាគ្រូបង្គោលគឺជាក្រុមតែមួយគត់ មិនទាន់ស្គាល់ពីថាចាញ់ឬឡើយទេចាប់តាំងពីលើកទី2រង្វាន់ Cambodia League Cup ឆ្នាំ2023រដូវកាលទី2កាលពីថ្ងៃទី4ខែមិថុនាកន្លងទៅរីឯក្រុមវិសាខាដឹកនាំដោយលោកសៃមុនមេណាមីជាគ្រូបង្វឹកដែលត្រូវបានក្រុម Nagawor របស់លោកខម្បុរីតំណែកចាញ់ពីពីនរង្វាន់នេះនៅវគ្គទី4ចុងក្រោយដោយបញ្ចប់លទ្ធផលសរុបទាំង2ជើង គឺ2ទល់នឹង1យ៉ាងណាជំវិញការប្រកួតវគ្គបេចប្រតនៃពានរង្វាន់ Cambodia Super Cup ខាងមុខនេះក្រុមទាំងពីរធ្លាប់ជួបគ្នាម្ដងរួចមកហើយនៅឯកីឡដ្ឋាន Stade ចាស់កាលពីឆ្នាំមុនពោលគឺកាណូក្រុមព្រំពេញក្រោនបានយកឈ្នះលើក្រុមវិសាខាក្នុងលទ្ធផល2ទល់នឹង1ដូច្នេះសម្រាប់រដូវកាលថ្មីនេះគឺជាជំនួបសង្កត់ដកក្ដៅកកខណៈក្រុមវិសាខាត្រូវការឈ្នះពានរង្វាន់មួយនេះ មុនបើករដូវកានិងជាការប្រកួតសមត្ថភាពកីឡាករបរទេសដែលបាននាំចូលថ្មីៗផងដែរចាប់ប្រិមត្តទូរទស្សនិកជនយើងនឹងរងចាំមើលថាតើចុងសប្តាហ៍នេះភ្នំពេញក្រោនឬវិសាខាតើក្រុមណាយគឺជាម្ចាស់ជើងឯក Super Cup ឆ្នាំ2023សម្រាប់ជំនួបครั้งលើនេះអង្គភាពផ្សាយព័ត៌មាន SBM News សំទុះទីថាភ្នំពេញក្រោន3វិសាខា1